បាទជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទីជិតទីឆ្ងាយជាទីរាប់អានបាទប៉ិតណាស់ពុកម៉ែបងប្អូនថ្ងៃនេះសូមនាំអារម្មណ៍ប្លែកបាទមិនមែនជាថាប្លែកអ្វីនោះទេក៏ប៉ុន្តែអឺចង់នាំអារម្មណ៍ពុកម៉ែបងប្អូនអឺមកអឺទស្សនានៅ park បាទ park ដែលគេនៅខាងក្រោយខ្នងខ្ញុំនេះក៏ឃើញគេកាត់ឡើងស្មៅឡើងស្អាតតែម្ដងឡើងលវងលវើយបាទពុកម៉ែបងប្អូនឃើញទេនេះស្អាតមែនតែនបាទមិនគួរជឿហ្នឹងហើយហើយបរិវេណនេះគឺនេះក៏ពីមុនអត់មានអ្វីទាំងអស់តែជាសាលា primary school ដែលកូនខ្ញុំកាលនៅទីទូគាត់ធ្លាប់មករៀនតែឥឡូវនេះគាត់ទៅ high school អញ្ចឹងគាត់ចង់មកលេងឃើញគេដាក់ផ្សាយញូណាអញ្ចឹងដើម្បីកុំឲ្យខកពេលបាទណាបើកអេក្រង់ជូនពុកម៉ែបងប្អូនទស្សនាលេងបន្តិចបាទបាទពុកម៉ែបងប្អូនឃើញហើយណាណាទេសភាពគឺស្រស់ស្អាតមែនតែនបាទពុកម៉ែបងប្អូនឃើញហើយបាទហ្នឹងហើយហើយខ្ញុំផ្ដិតយកទស្សនភាពជូនពុកម៉ែបងប្អូនទស្សនាហើយអានេះគឺជាផ្ទះនៅមិនមែនផ្ទះខ្ញុំទេផ្ទះខ្ញុំនៅជិតនឹងដែរហ្នឹងហើយហើយដើរដល់2 3ជំហាននេះដល់ហើយបាទតែមកដល់ហើយក៏អាបើកអេក្រង់បង្ហាញជូនពុកម៉ែបងប្អូននៅផ្ទះអឺប្រទេសអូស្ត្រាលីហើយពុកម៉ែបងប្អូនអត់ឃើញទេហើយពុកម៉ែបងប្អូនមើលពីអញ្ចឹងទៅនៅខាងនោះគឺមានអាផ្លូវថ្នល់អាគេធ្វើទៅភ្ជាប់ទៅតារាងកប៉ាល់ហោះថ្មីតែម្ដងបាទពុកម៉ែបងប្អូនហ្នឹងហើយហើយអានេះយើងគិតថាយើងមករំលឹកអនុស្សាវរីយ៍ចាស់ចាស់ហ្នឹងហើយអាហើយនេះសញ្ញា roundabout ណែ roundabout រំពងមូលពុកម៉ែបងប្អូនបាទហ្នឹងហើយហើយគេធ្វើស្អាតណាពុកម៉ែបងប្អូនបាទគេមានកន្លែង car park គេមានកន្លែងអីឲ្យយើងណាពុកម៉ែបងប្អូនបាទឃើញទេហើយគេស្រុកគេនេះកាលណាពេលគេធ្វើ park អ្វីមួយគឺគេដាំដើមឈើនៅកន្លែងហ្នឹងពេញតែម្ដងបាទហ្នឹងហើយដល់ហើយនៅស្រុកគេនេះមិនមែនចេះតែ park ឡានទេបាទពុកម៉ែបងប្អូនបាទឃើញគេដាក់អក្សរនៅពីមុខខ្ញុំនេះហ្នឹងហើយបំរាមហាមគេបាទហើយគេអត់ឲ្យយើងដាក់ទេនេះឃើញទេ no stopping អក្សរគេពុកម៉ែបងប្អូនបាទឃើញទេនេះ no stopping កាលណាបើយើង stop ប៉ូលីសឃើញគឺគេ fine យើងហើយបាទពុកម៉ែបងប្អូនបាទអញ្ចឹងឃើញខ្ញុំចង់និយាយថានៅទីនេះគឺគេធ្វើកន្លែងរបៀបឲ្យក្មេងមកលេងឲ្យអីកន្លែងនេះគេតំបើកអត់តន់បានបើគិតទៅអត់តន់បានអឺអា2ខែស្រួលបួលផងពុកម៉ែបងប្អូនអើយហ្នឹងហើយហើយមើលគេ park ធំគេបង្កើតធំហ្មងហ្នឹងហើយហើយអញ្ចឹងមានមនុស្សមានអីគេមកលេងហើយគេធ្វើតាំងពី driveway ស្អីស្អីចូលមកហើយពីស្អាតបើនិយាយរួមទៅស្អាតផាសគេពុកម៉ែបងប្អូនហើយហើយមកដល់គេដាក់ឈ្មោះនៅកន្លែងនេះមួយពុកម៉ែបងប្អូនឃើញទេហ្នឹងហើយណែមកដល់ហើយនេះគឺគេឲ្យគេមានឈ្មោះមួយឲ្យហើយខាងក្រុមហ៊ុន council គេនេះគេអ្នកធ្វើឲ្យណាឈ្មោះគេហ្នឹងហើយឈ្មោះ park ហ្នឹងហើយពុកម៉ែបងប្អូនឃើញហើយគេដាក់ស៊ីម៉ងអញ្ចឹងមកនេះគេរៀបស៊ីម៉ងធំធំអញ្ចឹងហ្នឹងឥដ្ឋធំធំហ្នឹងមកអង្គុយលើហ្នឹងអូជជែកស្រួលពុកម៉ែបងប្អូនបាទអញ្ចឹងណាហើយផ្លូវនេះឃើញទេគេចូលមកនេះតាមឡានគេហើយកន្លែងគេ park ឡានឃើញហ្នឹងហើយហើយចូលមកហ្នឹងហើយគេធ្វើច្រើនគេមានកន្លែង toilet គេមាន toilet មានអីហើយគេមានធុងសម្រាមគេនៅកន្លែងនេះទៀតពុកម៉ែបងប្អូនលយមែនតែនបាទមិនគួរជឿបើហាប្រាប់ពុកម៉ែបងប្អូនអឺនៅទីនេះគឺស្អាតណាស់ពុកម៉ែបងប្អូនបាទសំបីខ្ញុំគឺភ្លឺភ្នែកតែម្ដងហើយអានោះគឺជាសាលារៀនសាលា primary school បាទកាលកាលហ្នឹងកូនខ្ញុំគាត់នៅទូទូគឺគាត់មករៀននៅនេះឯងបាទហ្នឹងហើយឃើញទេហើយគេមានកន្លែងចោលធុងសម្រាមចោលអីសំបីតាអាក្រដាស tissue យើងមួយយើងយកទៅញាត់ហ្នឹងទៅហើយគេមានបង់ឲ្យយើងអង្គុយពុកម៉ែបងប្អូនឃើញទេនេះឃើញទេនេះមាន2ណា មកដល់យើងណែយើងបោះចោលទៅបាទពុកម៉ែបងប្អូនបាទហើយមើលស្អាតណាណែហើយពុកម៉ែបងប្អូនឥឡូវនេះយើងឡើងមកលើផាកគេនេះយើងចូលទៅផាកគេហ្នឹងហើយឃើញពុកបងប្អូនឃើញឡើងមកចឹងមកហើយដើមហ្នឹងគឺគេហៅដើមអាកាសាណែពុកបងប្អូនបាទឃើញហើយស្អាតមែនតែនពុកម៉ែបងប្អូនអើយហ្នឹងហើយមិនគួរជឿណាឃើញទេពុកបងប្អូនណែឃើញទស្សនភាពឯងនៅពីខាងក្រោយក្នុងហ្នឹងហើយខាងក្រោយខ្នងខ្ញុំហ្នឹងបាទឃើញគេធ្វើផ្លូវធ្វើអីអូស្អាតមែនតែនបាទពុកម៉ែបងប្អូនមិនគួរជឿមើលហើយថ្ងៃល្អទៀតណាបាទខាងក្រោយខ្ញុំនេះហើយមកគេទេសភាពស្អាតហ្មងឃើញចេញមក perfect ហ្មងបាទពុកម៉ែបងប្អូនហើយឃើញគេមកលេងណាគេធ្វើសម្រាប់ក្មេងហ្នឹងហើយអញ្ចឹងមើលគេមានកន្លែងគេច្រើនហ្មងហើយនេះជ័រណាពុកម៉ែបងប្អូនបាទឃើញអត់ឈឺអត់អីទេឃើញគេធ្វើស្អាតណាហ្នឹងហើយហើយហ្នឹងហើយមិនលេងសើចណាពុកម៉ែបងប្អូនបាទហើយហើយគេនេះគេមកសង់អានេះគេធ្វើកន្លែងដោយរបៀបបា barbecue ហ្នឹងហើយគេអានេះគេធ្វើអញ្ចឹងណា Hello, William. អឺ Are you happy to come here? កូនរបស់ខ្ញុំហឹមគេឃើញគេធ្វើលយផាគេម៉ែបងប្អូនបាទឃើញស្អាតហ្នឹងនេះគេធ្វើស្អាតមែនអឺស្អាតធ្វើលយធ្វើស្អាត nice ហ៎ចាពុកម៉ែបងប្អូនឃើញនេះគេធ្វើស្អាតហ្មងពុកម៉ែបងប្អូនបាទស្អាតផាគេហើយអានោះកម្រងនៅលើគេចង់ធ្វើអីទៀតយើងអត់ដឹងពុកម៉ែបងប្អូនបាទឃើញនេះអានេះយើងអាចមកអង្គុយហូបស្អីស្អីបានទាំងអស់បាទស្អាតហ្នឹងហើយស្អាតហ្មង William, very nice up there. What do you play? William? Hey. Thế thế đây. William.